អ្នកនាំពាក្យក្រសួងការងារកម្មកោចិត្ត160000នាក់នឹងរងចាក់ចិត្ត200អាចបន្តជាបណ្ដោះអាសន្នអ្នកនាំពាក្យក្រសួងការងារថារងចាក់ប្រមាណ200អាចនឹងត្រូវបទវិហើយកម្មកោប្រមាណ16នាក់អាចនឹងត្រូវផ្ជួកាងារបញ្ហានេះកើតឡើងដោយសារវិបត្តិវីរុសកូវីដ -19 ផ្ទុះនៅប្រទេសចិនដែលធ្វើឲ្យកម្ពុជាខ្វះនៅវត្ថុធាតដើមនាំចូល ថ្លែងនៅក្នុងសនសុសសារព័ត៌មានដែលរៀបចំដោយអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលនៅព្រឹកថ្ងៃទី27ខែកុម្ភៈឆ្នាំ2020អ្នកនាំពាក្យក្រសួងកាងារលោកហេងសួរបានបញ្ជាក់ថានៅក្នុងចំណោមរងចាក់ទាំង200ដែលប្រជុំនឹងអាចធ្វើឲ្យកម្មគកកម្មករនីប្រមាណ160000អ្នកអត់កាងារធ្វើហើយផលប៉ះពាល់នេះគឺបណ្ដាលមកពីអតិពលនៃរុសកូវីដ -19 តែលោកហេងស៊ូថាការរំខាននៃសង្វាក់ផលិតកម្មចិននេះមិនមែនប៉ះពាល់តែកម្ពុជានោះទេគឺប៉ះពាល់ទាំងមូលហើយជាពិសេសគឺតំបន់អាស៊ីព្រោះប្រទេសរបស់ពួកគេសុទ្ធតែខ្វះវត្ថុធានានាំចិញ្ចឹមទីចិនផងដែរ ការជូនដំណឹងពីបញ្ហាដែលបានមកដល់នៅក្នុងទឹកដីខេត្តមុខបានធ្វើឡើងដំណើរគ្នានឹងប្រមុខរដ្ឋអភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសូមឲ្យមិត្តចិនជួយកកកងសាច់ក្រណាត់ជាបន្តបន្ទាន់បើពុំនោះទេរងចាក់មួយចំនួននឹងបាត់ធៀបដោយលោកសូមឲ្យចិនដឹកមកតាមរយៈយន្តហោះផ្ទាល់តែម្ដងដើម្បីដោះស្រាយបន្តលើវិបត្តកម្មឲ្យបាត់រំចាក់នៅកម្ពុជាហើយបានណាល់ឲ្យគណៈកម្មការនីជួយប្រផ្ទះបញ្ហា កម្មវិធីមន ிய លរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺធ្វើឡើងការពីថ្ងៃទី26ខែគຸមភៈនៅក្នុងពិធីមួយនៅខេត្តបន្ទាយមានជ័យខណៈមានការផ្ទុះនូវវីរុសកូវីដ -19 ប្រទេសជាច្រើនមិនថាឡាយអាស៊ីទេបានបាត់ជើងហោះហើរទៅចិននិងមកពីចិនដែលជាវិធានការរបស់បន្ទង់មួយផ្នែកអាកាសចរតែសម្រាប់អាស៊ានក៏មានប្រទេសមួយចំនួនបានបាត់ជើងហោះហើរពីចិននោះទេរួមទាំងកម្ពុជាផងដែរ ដោយមេដឹកនាំរបស់ពួកគេបានលើកឡើងថាមានការភ័យខ្លាចពីការខាត់បងសេដ្ឋកិច្ចពិសេសគឺអំណាចនៃការទិញរបស់ប្រជាជនចិនជិនលើវិស័យទិសចរក្រសួងកាយជំរាបទៀតថាបើកឹតត្រឹមថ្ងៃទី27កុម្ភៈឆ្នាំ2020រួងចាក់បានបិទទ្វារបណ្ដើបណ្ដើចំនួន10តទៅហើយនឹងបានស្នើសំភួរកាយផ្នែកខ្លះនៃសង្វាក់ផលិតកម្មដែលបណ្ណាលឲ្យភួរកាយគណៈកម្មការ3000អ្នកជាសរុបនៅក្នុង10រួងចាក់នោះតែយ៉ាងណាក្រសួងកម្ពុជារៀបចំដោះស្រាយលើប្រក្របវិបត្តិ កត់ بوا យសាំស្រាប់តាមច្បាប់កាញីដែលថាការជួកិច្ចសន្យាកាញីដែលផលកំណត់គឺមិនត្រូវឲ្យលុយពី2ខែនោះទេនិងស្របតាមការចង្អុលបង្ហាញរបស់លោកនាយករដ្ឋមន្ត្រីនៅការផ្ដាល់ឲ្យ60%នៃប្រាក់ឈ្នួលអបអរមាគឺប្រមាណ116ដុល្លារក្នុងមួយខែអំឡុងពេលផ្អាក់កាញីនោះគឺភាគធិរុងចែក40%ហើយ20%ទៀតចែកដល់រដ្ឋហត្ថប្រាភាលពីអ្នកខ្ញុំបញ្ញាភី7 info